ខ្ញុំស្រេកទឹកនាងច័ន្ទពេលនេះមិនដឹងថានាងសុខទុក្ខយ៉ាងណាទេមែនទេកូនមែនតែម៉ែរយៈពេល3ថ្ងៃដែលយើងមិនអត់បាយបងអត់ទឹកឲ្យវាមិនដឹងថាពេលនេះនាងឯងស្គមស្គាំងយ៉ាងណាហើយទេនេះគឺជាលទ្ធផលដែលនាងឯងលួចប្រាក់របស់យើងតើកូនយើងរកទៅមើលនឹងម្ដងចង់ដឹងថានឹងវាយ៉ាងម៉េចហើយតើកូនយ៉ាងម៉េចហើយនឹងច័ន្ទនេះហើយគឺជាលទ្ធផលដែលនាងឯងលួចប្រាក់របស់យើងតែខ្ញុំស្រែកចាក់ណាស់ខ្ញុំមិនបានលួចប្រាក់ម៉ែទេនាងឯងក៏ហក់មែនហើយកូននាងឯងកុំមកចេះតែនិយាយយើងឃើញនាងឯងលួចផ្ទាល់ភ្នែកហើយពេលកូននាងឯងនៅតែប្រកែកបានលួចទេខ្ញុំស្រែកចាក់នាងឯងស្រែកតាក៏បានយើងនឹងឲ្យនាងឯងថាប់តាទួយនាងឯងថាប់ឲ្យឆ្ងាញ់មកតានាងឯងថាប់ទឹកឆ្ងាញ់តែទេនេះហើយជាលទ្ធផលដែលនាងឯងលួចប្រាក់របស់យើងសំទុកចាស់តាក៏យើងមិនឲ្យជាមួយនាងឯងទៀតតានោះលោកបកស្រាយមិនច្បាស់ឆ្ងល់មិនដឹងជាកូនស្រីពុកយ៉ាងណាទេពុកបាច់កូនរយៈពេល10ឆ្នាំជាងមកហើយដឹងកូនស្លាប់ឬរស់ទេអុកមើលកូនសិនសួរមីងយ៉ាងសិនកន្លោគាត់ដឹងមីងឈប់មានការអីអ្នកកំឡោះខ្ញុំមានរឿងចង់សួរអ្នកមីងមានដឹងថាមានពីណាមួយរើសកូនមកចិញ្ចឹមទេមាននៅ14ឆ្នាំមុននាងគេសៃបានរើសកូននៅដើមឈើនោះអត់ចិញ្ចឹមពីកូនរបស់ខ្ញុំតើអ្នកមីងដឹងថាគេនៅទីណាទេតាអ្នកកំឡោះនាងគេសៃធ្វើបាបកូននឹងរាល់ថ្ងៃដែលចាប់ទុកនាងច័ន្ទនោះជាកូនទេតែងតែវាយធ្វើបាបនឹងប្រើហើយក៏គេធ្វើបាបកូនខ្ញុំម្លេះកងសឹកឲ្យកូនរបស់ខ្ញុំអ្នកមីងអាចជូនខ្ញុំទៅផ្ទះនោះបានទេអ្នកកំឡោះចាំខ្ញុំជូនទៅយ៉ាខ្ញុំចាំមានផ្ទះនាងគេសៃនៅខាងនោះលើកទៅខ្ញុំទៅញ៉ាប់ហើយតើកូនយើងរកទៅវាយនឹងចេញម្ដងកូនឯងចង់វាយវាទេនឹងដល់ហើយតោះយើងរកទៅវាយនឹងចេញម្ដងស្រួលខ្លួនទេនឹងច័ន្ទនិយាយហើយជាលទ្ធផលរបស់នាងឯងស្រួលខ្លួនទេពេលដែលត្រូវយើងយកមកចងហាក់ថ្ងៃហាក់គ្លៀងបែបនេះហើយបង្អត់បាយឲ្យនាងឯងអត់គ្លៀងបែបនេះយ៉ាងម៉េចទេមនុស្សយើងគឺជារង្វាន់ដៃដល់ហើយតើកូនចាត់ការវាវាយទៅកូនតើកូនវាយវាប៉ុណ្ណឹងបានហើយទុកឯស្អែកវាយទៀតក្មេងម្នាក់នេះដូចជាកូនរបស់ខ្ញុំតិចនាងជាកូនខ្ញុំមែនទៅមីងម្នាក់នោះប្រាប់ខ្ញុំថានាងកេសីចាប់ចង់នឹងវាយវាគឺពិតជាកូនខ្ញុំមែនហើយពុទ្ធកូនតើពូគឺជាអ្នកណាមកដេចមកហៅខ្ញុំកូនប៉ាត់ទៅកូនគឺជាកូនរបស់ពុកយកទៅបោះចោលក្រោមដើមឈើហើយក៏ម្ដាយកូនសពថ្ងៃក៏រើសមកចិញ្ចឹមចឹងតែបានគាត់ធ្វើរបស់ខ្ញុំពុកជួយកូនស្រីអ្នកណាដល់លេងនឹងច័ន្ទ